កម្មវិធីនេះសហការឧបត្ថម្ភដោយ CPL ជាក្រុមហ៊ុនបម្រើសេវាកម្មទិញលក់ជួលវិតម្លៃនិងគ្រប់គ្រងអចលនទ្រព្យធំជាងគេបង្អស់នៅកម្ពុជាបុរីមហាសេដ្ឋីគឺជាកំណប់ទ្រព្យរបស់លោកអ្នកលំនៅឋានសុភមង្គលដ៏ប្រណិតបំផុតប្រចាំរាជធានីភ្នំពេញគឺមាននៅ Grand ភ្នំពេញ International Cityខ្ញុំបាទសឿនសាយសូមគោរពនិងជម្រាបសួរដល់ទូទស្សនិកជនដែលកំពុងតាមដានបណ្ដាញប៉ុស្តិ៍ព័ត៌មានកម្ពុជា CNC ជាទីគោរពនិងជាទីមេត្រីបាទសូមស្វាគមន៍សាជាថ្មីមកកាន់កម្មវិធីអចលនទ្រព្យកម្ពុជាសម្រាប់សប្តាហ៍នេះយើងនៅតែលើកយកនៅព័ត៌មានដែលជាទីចាប់អារម្មណ៍សំខាន់ដែលពាក់ព័ន្ធទៅនឹងទីផ្សារអចលនទ្រព្យក៏ដូចជាវិស័យសំណង់នៅកម្ពុជាបាទឥឡូវនេះសូមអញ្ជើញតាមដានមាតិកាព័ត៌មានសំខាន់ជាមុនសិនបាទគម្រោងអភិវឌ្ឍបុរីលំនៅឋានកើតឡើងគ្រប់ទីកន្លែងពិសេសនៅរាជធានីភ្នំពេញការរីកចម្រើននេះបានជំរុញឲ្យម្ចាស់គម្រោងនីមួយៗយកចិត្តទុកដាក់ខ្លាំងចំពោះអតិថិជនរបស់ខ្លួនជាមួយនឹងការប្រើប្រាស់សេវាកម្មទិញផ្ទះបោរំលោះនិងសាងសង់ផ្ទះផ្ដោតលើគុណភាពវិស័យសាងសង់សំណង់មានការរីកចម្រើនខ្លាំងនៅគ្រប់ទីកន្លែងកំណើននេះបានជំរុញឲ្យបរិមាណក៏ដូចជាតម្លៃទុននាំចូលសម្ភារៈសំណង់ពីបរទេសនៅឆមាសទី1ឆ្នាំនេះបន្តកើនឡើងដដែលការកែច្នៃដែកស្មិតសម្រាប់ធ្វើសម្ភារៈលម្អបំពាក់នៅតាមសំណង់អគារលំនៅឋាននិងសំណង់អគារផ្សេងកំពុងតែមានតម្រូវការខ្ពស់និងពេញនិយមបំផុតសម្រាប់ទីផ្សារកម្ពុជារាជធានីភ្នំពេញនឹងមានសម្រស់ទាក់ទាញកាន់តែខ្លាំងខណៈដែលទីក្រុងរណបធំទាំង6ត្រូវបានរដ្ឋាភិបាលកម្ពុជាអនុម័តឲ្យដំណើរការសាងសង់ហើយលេចចេញជារូបរាងជាបណ្ដាហើយនោះបាទសូមស្វាគមន៍មកកាន់វគ្គទី1នៃកម្មវិធីអចលនទ្រព្យកម្ពុជាសម្រាប់វគ្គទី1នេះខ្ញុំបាទនឹងលើកយកនៅព័ត៌មានដែលជាទីចាប់អារម្មណ៍សំខាន់ដែលពាក់ព័ន្ធទៅនឹងទីផ្សារអចលនទ្រព្យនៅកម្ពុជាបាទរឿងជាដំបូងនេះយើងឃើញថាគម្រោងអភិវឌ្ឍបុរីលំនៅឋានមានការកើតឡើងគ្រប់ទីកន្លែងជាពិសេសនៅក្នុងរាជធានីភ្នំពេញការកើនឡើងនៃបុរីលំនៅឋានជាច្រើនបែបនេះបានជំរុញឲ្យម្ចាស់គម្រោងនីមួយៗបានខិតខំយកចិត្តទុកដាក់ទៅលើអតិថិជនដោយមានការផ្ដល់សេវាបង់លំលោះក៏ដូចជាការផ្ដល់បញ្ចុះតម្លៃនិងការសាងសង់លំនៅឋានដោយផ្អែកទៅលើគុណភាពជាចម្បងបាទឥឡូវសូមអញ្ជើញតាមដានព័ត៌មានលម្អិតដូចតទៅនេះនៅរយៈពេល1ឆ្នាំចុងក្រោយនេះគេឃើញមានគម្រោងអភិវឌ្ឍបុរីលំនៅឋានកើតឡើងគ្រប់ទីកន្លែងពិសេសនៅរាជធានីភ្នំពេញកំពុងមានសក្តានុពលល្អជាងគេទន្ទឹមនឹងការរីកចម្រើននេះម្ចាស់គម្រោងនីមួយៗក៏បានយកចិត្តទុកដាក់ខ្លាំងចំពោះអតិថិជនរបស់ខ្លួនជាមួយនឹងការប្រើប្រាស់សេវាកម្មទិញផ្ទះបង់រំលោះនិងសាងសង់ផ្ទះផ្ដោតទៅលើគុណភាពលោកជ្រឹងសុកនីមអនុប្រធានគ្រប់គ្រងក្រុមហ៊ុនអចលនទ្រព្យ Vitras បានឲ្យដឹងថាម្ចាស់គម្រោងនីមួយៗនៅពេលនេះកំពុងតែប្រើប្រាស់យុទ្ធសាស្ត្រទីផ្សាររបស់ខ្លួនផ្សេងគ្នាតែអ្វីដែលម្ចាស់គម្រោងយកចិត្តទុកដាក់ខ្លាំងសប្តាហ៍ថ្ងៃគឺយុទ្ធសាស្ត្រទិញផ្ទះបង់រំលោះហើយយុទ្ធសាស្ត្រនេះក៏កំពុងតែពេញនិយមទាក់ទាញអតិថិជនបានច្រើនជាងគេដែរពាក់ព័ន្ធយុទ្ធសាស្ត្រវាអាស្រ័យទៅលើស្ថានភាពនៃម្ចាស់គម្រោងនីមួយៗបាទគាត់ធ្វើការសម្រេចចិត្តអ្នកខ្លះគាត់មាន master plan ជា long term investment អ្នកខ្លះគាត់មានលក្ខណៈជា short term investment ខ្ញុំនិយាយពាក់ព័ន្ធ goal របស់គាត់លើ long term investment ដូចជាបរិយធំដូចជាពេញហួតឬក៏បរិយពិភពថ្មីហ្នឹងគាត់មានលក្ខណៈផ្ដល់ជា loan ឲ្យទៅដល់អតិថិជនទៀតអញ្ចឹងអតិថិជនគាត់គ្រាន់តែសិក្សាភាពលក្ខណៈសមរម្យនៅសមត្ថភាពរបស់គាត់អាចមានការបង់រំលោះមួយចំនួននិងអាចខ្ចីជា credit បានអាចជា loan ទៅឲ្យបរិយនឹងបានហើយមានបរិយច្រើនដែរដែលគាត់ធ្វើតម្រង់នឹងទងទ្រីបែបហ្នឹងវាអាចជាកម្លាំងជំរុញមួយសម្រាប់ឲ្យអ្នកទិញហ្នឹងគាត់មានសិទ្ធិនិងមានលទ្ធភាពនៅក្នុងការទិញលឿនហើយគាត់អាចដោះស្រាយយកទ្រព្យសម្បត្តិទាំងអស់ហ្នឹងមកធ្វើជាលំនៅឋានរបស់គាត់ដើម្បីឲ្យគាត់រួចផុតពីការជួលអចលនទ្រព្យនៅក្នុងការស្នាក់នៅលោកអ៊ុចពិសាជំនួយការអគ្គនាយកក្រុមហ៊ុនអភិវឌ្ឍបុរីវិមានភ្នំពេញបានឲ្យដឹងថាបច្ចុប្បន្នបុរីវិមានភ្នំពេញមានកំណើនអតិថិជនច្រើនជាងមុនបើយើងមើលពីចំនួនភ្ញៀវដែលចូលមកទស្សនាផ្ទាល់ក៏ដូចជាភ្ញៀវដែលចូលមកកក់លំនៅឋានគឺមានចំនួនច្រើនបើធៀបការពីពេលមុនបច្ចុប្បន្នបុរីវិមានភ្នំពេញទាំងពីរគម្រោងមានចំណុចពិសេសសំខាន់4យ៉ាងទី1គឺយើងនិយាយអំពីការរចនាម៉ូដប្រភេទផ្ទះរបស់យើងទាំងអស់គឺរចនាឡើងតាមរបៀបជាលក្ខណៈទាន់សម័យទាំងការរចនាខាងក្រៅនិងខាងក្នុងទាំងការដាក់ពណ៌គឺសុទ្ធតែជាប្រភេទរបៀបទាន់សម័យហើយចំណុចសំខាន់ទី2គឺនិយាយអំពីគុណភាពនៃការសាងសង់តាំងពីការប្រើប្រាស់ដែកការប្រើប្រាស់បេតុង
និងសម្ភារៈសំណង់នានាទៀតគឺសុទ្ធតែជាសម្ភារៈដែលមានគុណភាពហើយបរិមាណទំហំដែកដែលយើងប្រើក៏ជាប្រភេទទំហំដែកដែលធំហើយឆ្លើយតបទៅនឹងគុណភាពលក្ខណៈស្តង់ដារហើយលក្ខខណ្ឌពិសេសទី3គឺយើងនិយាយអំពីតម្លៃហើយនឹងរូបមន្តនៃការបង់ប្រាក់គឺតម្លៃផ្ទះយើងមានតម្លៃសមរម្យរូបមន្តនៃការបង់ប្រាក់មានភាពងាយស្រួលដោយអតិថិជនអាចទទួលបាននៅការបង់ប្រាក់ដោយគ្មានអត្រាការប្រាក់ក្នុងរយៈពេល2ឆ្នាំដំបូងដែលនេះគឺជាចំណុចដ៏ពិសេសទាក់ទាញខ្លាំងដល់អតិថិជនចំណែកឯលោកតេងរដ្ឋានាយកគ្រប់គ្រងគម្រោងអភិវឌ្ឍបុរី River Town ក៏បានឲ្យដឹងដែរថាគម្រោងអភិវឌ្ឍបុរីនីមួយៗតែងតែប្រើប្រាស់យុទ្ធសាស្ត្រទីផ្សារមិនខុសប្លែកគ្នាប៉ុន្មាននោះទេជាក់ស្ដែងគម្រោងរបស់លោកក៏បានប្រើប្រាស់យុទ្ធសាស្ត្រពង្រឹងគុណភាពសំណង់តម្លៃផ្ទះការរៀបចំហេដ្ឋារចនាសម្ព័ន្ធល្អនិងផ្ដល់សេវាកម្មទិញបង់ផ្ទះរំលោភផងដែរយើងមានលក្ខខណ្ឌតកៈច្រើនសម្រាប់ឲ្យគាត់ដោះស្រាយបញ្ហាក្នុងការទិញបានទី1យើងមានការបង់ផ្ដាច់គឺគាត់អាចបង់ដោយផ្ដាច់លើសេវាកម្មធ្វើផ្ទះផងយើងទី2គាត់បង់រំលោះតាមរយៈក្រុមហ៊ុនយើងគាត់អាចខ្ចីកម្ចីពីយើងបានរហូតដល់15ឆ្នាំតាមរយៈក្រុមហ៊ុនយើងផ្ទាល់ដោយការប្រាក់ចន្លោះពី10ទៅ15%ហើយទី3គាត់អាចខ្ចីតាមធនាគារព្រោះយើងបានសហការជាមួយធនាគារធំៗជាច្រើននៅស្រុកខ្មែរយើងឲ្យស្រេចហើយមានន័យថានៅពេលដែលគាត់ទិញតាមកន្លែងទិញតាមក្រុមហ៊ុនយើងហ្នឹងគឺគាត់អាចខ្ចីតាមធនាគារបានដល់យើងផ្ដល់ទៅលើប្លង់រឹងយើងអាចផ្ដល់ជូនគាត់ប្លង់រឹងបាទចំណែកឯម្ចាស់គម្រោងអភិវឌ្ឍលំនៅឋានបុរីរិទ្ធអ្នកនាងសួរស៊ូហ្វាងក៏បានគាំទ្រដោយប្រើប្រាស់យុទ្ធសាស្ត្រទីផ្សារផ្ដោតទៅលើទីតាំងល្អតម្លៃគុណភាពសំណង់និងការផ្ដល់សេវាកម្មទិញលក់បង់រំលោះរហូតដល់7ឆ្នាំតាមរយៈក្រុមហ៊ុនឬធនាគារដែលមានអត្រាការប្រាក់ចន្លោះពី10ទៅ13% ក្នុងមួយឆ្នាំយុទ្ធសាស្ត្រគឺយើងផ្ដោតទៅលើ4ចំណុចគឺអ្វីដែលយើងផ្ដល់ជូនជាអត្ថប្រយោជន៍ទៅលើភ្ញៀវគឺទី1គឺតម្លៃយើងគឺថាសមរម្យប្រៀបធៀបនឹងទីផ្សារអចលនទ្រព្យយើងដែលប្រៀបធៀបទៅផ្ទះល្វែងផ្សេងដែលគេបានដាក់លក់បងចាហ្នឹងហើយទីធ្លាផ្ទះល្វែងយើងមានចាប់ពី4ម៉ែត្រកន្លះទៅ5ម៉ែត្រគឺថាធំភ្ញៀវគេគាត់ចូលមកគាត់ថាមើលឃើញសាលាគាត់ចង់បានផ្ទះដែលមានទំហំធំហើយយើងក៏ផ្ដល់ជូនជាអត្ថប្រយោជន៍ដែលថាសំណង់យើងរឹងមាំប្រភេទដៃទំហំគ្រឹះដែលយើងបុកចូលទៅក្នុងដីបងគឺថាការពារកុំឲ្យថាស្រុតមានបញ្ហាអីទៅថ្ងៃក្រោយទៀតធានាគុណភាពនឹងហ្មងដោយសារហេតុនេះហើយគឺថាយើងចង់តាក់ទាញអតិថិជនមកទិញកន្លែងយើងគឺថាយើងផ្ដល់ជូនប្លង់រឹងដោយអត់គិតថ្លៃតែម្ដងបងលោកស្រីពុកនីមនៅតែអះអាងថាយុទ្ធសាស្ត្រទាំងនេះពិតជាផ្ដល់ជូនពួកគាត់ឲ្យមានការសប្បាយចិត្តទទួលបាននៅអ្វីដែលពួកគាត់គិតថាចំណេញពេលពលគឺផ្ទះដែលពួកគាត់ទិញទៅហើយត្រូវសមនឹងតម្លៃទីតាំងដែលគាត់រស់នៅល្អអាចប្រកបអាជីវកម្មបង្កើនជីវភាពគ្រួសារផងដែរលោកបន្តថាកំណើននៅក្នុងការលក់ធៀបទៅនឹងតម្រូវការនៅតែមានហើយការលក់ផ្ទះបានឬមិនបានគឺសុទ្ធតែអាស្រ័យលើយុទ្ធសាស្ត្រទីផ្សាររបស់ម្ចាស់គម្រោងប៉ុណ្ណោះព័ត៌មានសំខាន់ជាបន្តទៅទៀតនេះយើងឃើញថានៅក្នុងឆ្នាំ2020រាជធានីភ្នំពេញនឹងមានសម្រស់ទាក់ទាញកាន់តែខ្លាំងដោយសារតែមានការសាងសង់ទីក្រុងរណបធំទាំង6នៅក្នុងរាជធានីភ្នំពេញហើយឥឡូវនេះសូមអញ្ជើញតាមដានព័ត៌មានលម្អិតនេះដូចតទៅនេះបាទប្រទេសកម្ពុជាកំពុងតែដំណើរការអភិវឌ្ឍសាងសង់គម្រោងទីក្រុងរណបធំមានចំនួន6ដែលបានអនុម័តដោយរដ្ឋាភិបាលកម្ពុជាដែលមានដូចជាទី1ទីក្រុងរណបកម្មគោស៊ីធីម្ចាស់គម្រោងគឺក្រុមហ៊ុន World City របស់កូរ៉េខាងត្បូងតម្លៃគម្រោងទុនវិនិយោគគឺ$2000 លានផ្ទៃកាឡាសាងសង់119ហិកតាស្ថិតនៅក្នុងតំបន់អភិវឌ្ឍបឹងពងពាយខណ្ឌសែនសុខខាងជើងរាជធានីភ្នំពេញដែលកំពុងតែដំណើរការសាងសង់ហើយការបញ្ចប់គម្រោងសាងសង់នឹងធ្វើឡើងនៅឆ្នាំ2018ទី2គឺគម្រោង Grand Phnom Penh International ម្ចាស់គម្រោងគឺក្រុមហ៊ុន Cambodia YNP និងក្រុមហ៊ុនឥណ្ឌូនេស៊ី Ciputra Group តម្លៃគម្រោងទុនវិនិយោគគឺ$600 លានផ្ទៃក្រឡាសាងសង់260ហិកតាស្ថិតនៅសង្កាត់ក្មួយខណ្ឌសែនសុខខាងជើងរាជធានីភ្នំពេញដែលកំពុងដំណើរការនិងបញ្ចប់ការសាងសង់នៅឆ្នាំ2018ផងដែរទី3គឺទីក្រុងរណបកោះពេជ្រស៊ីធីម្ចាស់គម្រោងគឺក្រុមហ៊ុនបណ្ដាក់ទុនវិនិយោគកម្ពុជាក្រៅប្រទេសតម្លៃគម្រោងទុនវិនិយោគគឺ$300 លានសហរដ្ឋអាមេរិកឯផ្ទៃកាឡាសាងសង់គឺ100ហិកតាស្ថិតនៅតាមបណ្ដោយទន្លេបាសាក់សង្កាត់ទន្លេបាសាក់ខណ្ឌចំការមនរាជធានីភ្នំពេញគម្រោងនេះកំពុងតែដំណើរការនិងបញ្ចប់ការសាងសង់នៅឆ្នាំ2016ខាងមុខនេះ
ទី4គឺទីក្រុងរណបអភិវឌ្ឍបឹងកក់ម្ចាស់គម្រោងសាងសង់គឺក្រុមហ៊ុន Sukakuin តម្លៃគម្រោងទុនវិនិយោគគឺ $1,500 លានសហរដ្ឋអាមេរិកផ្ទៃកន្លែងសាងសង់គឺជាង114ហិកតាដំណើរការសាងសង់គឺក្នុងពេលឆាប់ៗនេះហើយបញ្ចប់គម្រោងសាងសង់គឺមិនទាន់ច្បាស់នៅឡើយនោះទេទី5គឺទីក្រុងរណបឈ្មោះហៅថាទីក្រុងនៃអនាគតម្ចាស់គម្រោងគឺក្រុមហ៊ុនបណ្ដាក់ទុនវិនិយោគកម្ពុជាក្រៅប្រទេសតម្លៃគម្រោងទុនវិនិយោគគឺ$1,600 លានសហរដ្ឋអាមេរិកការសាងសង់លើដីដែលមានផ្ទៃក្រឡា387ហិកតាដែលស្ថិតនៅសង្កាត់ជ្រោយចង្វាខណ្ឌឫស្សីកែវរាជធានីភ្នំពេញហើយគម្រោងសាងសង់និងគម្រោងបញ្ចប់គឺនៅឆ្នាំ2026ទី6គឺគម្រោងទីក្រុងរណបអុកញ៉ាលីយ៉ុងផាត់ម្ចាស់គម្រោងគឺអភិវឌ្ឍសាងសង់ដោយក្រុមហ៊ុន NYP Group សាងសង់នៅលើផ្ទៃដី800ហិកតាដែលស្ថិតនៅក្នុងភូមិព្រែកតាសេកឃុំសម្បូរមាសស្រុកមុខកំពូលខេត្តកណ្ដាលបាទឥឡូវនេះសូមអញ្ជើញតាមដានផែនទីកំណត់តម្លៃគិតពន្ធលើអចលនទ្រព្យនៅក្នុងសង្កាត់បឹងកេងកងទី3នៅក្នុងរាជធានីភ្នំពេញដូចតទៅនេះបាទនេះគឺជាផែនទីកំណត់តម្លៃគិតពន្ធលើអចលនទ្រព្យនៅក្នុងតំបន់បឹងកេងកងទី3នៅក្នុងខណ្ឌចំការមួនរាជធានីភ្នំពេញដែលកំពុងតែប្រតិបត្តិការប្រមូលពន្ធនាពេលបច្ចុប្បន្ននេះផែនទីកំណត់តម្លៃគិតពន្ធលើអចលនទ្រព្យដែល CNC ទទួលបានពីអគ្គនាយកដ្ឋានពន្ធដារបានបង្ហាញឲ្យដឹងថាអចលនទ្រព្យដែលស្ថិតនៅតាមបណ្ដោយមហាវិថីព្រះមុនីវង្សនិងម៉ៅសេតុងត្រូវបានរដ្ឋវាយតម្លៃកំណត់យកពន្ធក្នុងតម្លៃ$1,500នៅក្នុង1ម៉ែត្រការ៉េចំណែកឯអចលនទ្រព្យស្ថិតនៅតាមបណ្ដោយផ្លូវលេខ310ផ្លូវលេខ360ផ្លូវលេខ390ផ្លូវលេខ396ផ្លូវលេខ163ផ្លូវលេខ105និងផ្លូវលេខ143ត្រូវបានរដ្ឋវាយតម្លៃកំណត់យកពន្ធក្នុងតម្លៃ$1,000ក្នុង1ម៉ែត្រការ៉េរីឯផ្លូវរណបផ្សេងជាច្រើនទៀតដែលស្ថិតនៅក្នុងតំបន់នេះដែរត្រូវបានកំណត់យកពន្ធត្រឹមតែ$750តែប៉ុណ្ណោះនៅក្នុង1ម៉ែត្រការ៉េនិងច្រកផ្លូវចូលតូចមួយចំនួនទៀតត្រូវបានកំណត់យកពន្ធត្រឹមតែ$500ប៉ុណ្ណោះនៅក្នុង1ម៉ែត្រការ៉េសូមបញ្ជាក់ថាផែនទីកំណត់ពន្ធលើអចលនទ្រព្យនេះមានប្រភពមកពីអគ្គនាយកដ្ឋានពន្ធដារនៃក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុនៃប្រជាណាចក្រកម្ពុជាបាទពីកម្មវិធីអចលនទ្រព្យនៅក្នុងវគ្គទី1នេះសូមការអនុញ្ញាតសម្រាប់មួយផ្លេតសិនបាទសូមស្វាគមន៍មកកាន់ Grand Phnom Penh International City ជាទីក្រុងរណបបែបស៊ីវិល័យបំផុតដែលមានផ្ទះវិឡាដ៏ប្រណិតជាច្រើនប្រភេទសម្រាប់ជ្រើសរើសនិងមានសេវាសន្តិសុខ24ម៉ោងបរិស្ថានល្អស្អាតព្រមទាំងមានភោជនីយដ្ឋានជាប់មាត់បឹងនិងក្លឹបកីឡាប៊ីកូនគោលខ្នាតអន្តរជាតិ18លំផងដែរលំនៅឋានសុភមង្គលដ៏ប្រណិតបំផុតប្រចាំរាជធានីភ្នំពេញគឺមាននៅ Grand Phnom Penh International Cityកម្មវិធីនេះសហការឧបត្ថម្ភដោយ CPL ជាក្រុមហ៊ុនបម្រើសេវាកម្មទិញលក់ជួលវាយតម្លៃនិងគ្រប់គ្រងអចលនទ្រព្យធំជាងគេបង្អស់នៅកម្ពុជាបុរីមហាសេដ្ឋីគឺជាកំណប់ទ្រព្យរបស់លោកអ្នកលំនៅឋានសុភមង្គលដ៏ប្រណិតបំផុតប្រចាំរាជធានីភ្នំពេញគឺមាននៅ Grand Phnom Penh International Cityបាទសូមស្វាគមន៍មកកាន់វគ្គទី2នៃកម្មវិធីអចលនទ្រព្យកម្ពុជាសម្រាប់វគ្គទី2នេះខ្ញុំនឹងនៅតែលើកយកនៅព័ត៌មានដែលជាទីចាប់អារម្មណ៍សំខាន់ដែលពាក់ព័ន្ធទៅនឹងទីផ្សារអចលនទ្រព្យនៅកម្ពុជាបាទរឿងជាដំបូងនេះយើងឃើញថាតម្លៃទុននាំចូលសម្ភារៈសំណង់នៅក្នុងរយៈពេល6ខែដំបូងនៃដើមឆ្នាំ2013នេះនៅតែបន្តការកើនឡើងដដែលការកើនឡើងនេះដោយសារតែគេសង្កេតឃើញមានគម្រោងសាងសង់គម្រោងអគារលំនៅឋានជាច្រើននៅក្នុងរាជធានីភ្នំពេញក៏ដូចជានៅទូទាំងប្រទេសកម្ពុជាផងដែរបាទសូមអញ្ជើញតាមដានព័ត៌មានលម្អិតដូចតទៅនេះបាទខណៈដែលវិស័យសេដ្ឋកិច្ចកម្ពុជានៅតែមានភាពល្អប្រសើរវិស័យសាងសង់សំណង់មានការរីកចម្រើនខ្លាំងគ្រប់ទីកន្លែងកំណើននេះបានជំរុញឲ្យបរិមាណក៏ដូចជាតម្លៃទុននាំចូលសម្ភារៈសំណង់ពីបរទេសនៅឆមាសទី1ឆ្នាំនេះបន្តកើនឡើងដដែល
បើយោងតាមរបាយការណ៍ពីក្រសួងពាណិជ្ជកម្មបានឲ្យដឹងថាអត្រានៃការនាំចូលផលិតផលសម្ភារៈសំណង់នៅឆមាសទី1ឆ្នាំ2013នេះសរុបមានចំនួន451,000តោនដែលមានទឹកប្រាក់ប្រមាណ$226 លានអាមេរិកគឺកើនឡើងជាង 7% បើធៀបនឹងរយៈពេលដូចគ្នាកាលពីឆ្នាំមុនមានបរិមាណសរុបចំនួនត្រឹមតែ449,000តោនដែលមានទឹកប្រាក់ត្រឹមតែ$210 លានអាមេរិកតែប៉ុណ្ណោះលោកកុងពុទ្ធិរាប្រធាននាយកដ្ឋានស្ថិតិនៃក្រសួងពាណិជ្ជកម្មបានឲ្យដឹងថាការនាំចូលផលិតផលសម្ភារៈសំណង់ពីបរទេសចូលមកកម្ពុជាមានតម្រូវការកើនឡើងជារៀងរាល់ឆ្នាំបន្ទាប់ពីវិស័យសាងសង់នៅក្នុងប្រទេសនេះបាននឹងកំពុងមានការរីកដុះដាលខ្លាំងដែរនោះលោកមានប្រសាសន៍បន្តថាប្រទេសកម្ពុជាកំពុងមានការរីកចម្រើនផ្នែកសេដ្ឋកិច្ចហើយការវិវត្តនៃវិស័យអចលនទ្រព្យក៏មានភាពល្អប្រសើរដែរនិងភាពលំនឹងរបស់នយោបាយបើទោះបីជាប្រទេសនេះមានការបោះឆ្នោតជ្រើសរើសនាយករដ្ឋមន្ត្រីក៏ដោយក៏អ្នកវិនិយោគទុននៅតែមានការជឿទុកចិត្តចំពោះស្ថានភាពសេដ្ឋកិច្ចនិងនយោបាយថាមានលំនឹងល្អដដែលប្រធានអគ្គនាយកដ្ឋានរូបនេះបញ្ជាក់ថាកាលណាប្រជាជនមានប្រាក់ចំណូលខ្ពស់វិស័យសេដ្ឋកិច្ចនិងនយោបាយក្នុងប្រទេសមានស្ថិរភាពល្អធ្វើឲ្យគម្រោងអភិវឌ្ឍលំនៅឋានកាត់ឡើងថ្មីប្រងព្រាតជាបន្តបន្ទាប់ដូច្នេះគឺបានជំរុញឲ្យបរិមាណនិងតម្លៃនៃការនាំចូលកើនច្រើនបែបនេះលោកបានថែមថានៅក្នុងគម្រោងអភិវឌ្ឍសាងសង់សំណង់នានាដែលកំពុងប្រតិបត្តិការនៅឆ្នាំនេះដូចជាគម្រោងសាងសង់ស្ពានថ្នល់អគារលំនៅឋានអគារធ្វើពាណិជ្ជកម្មនិងសំណង់អគារផ្សេងៗជាច្រើនទៀតសុទ្ធតែត្រូវការប្រើប្រាស់សម្ភារៈនាំចូលពីបរទេសទាំងអស់ហើយសម្ភារៈសំណង់ដែលកម្ពុជាមានភាគច្រើនដូចជាខ្សាច់ថ្មស៊ីម៉ង់និងឥដ្ឋតែប៉ុណ្ណោះហើយក្រៅពីនោះជាផលិតផលនាំចូលគប់បញ្ជាក់ថាមិនថាតែផលិតផលសម្ភារៈសំណង់មួយប៉ុណ្ណោះទេសូម្បីតែផលិតផលដែលបានមកពីវិស័យឧស្សាហកម្មនិងកសិកម្មក៏មានការនាំចូលពីបរទេសច្រើនដែរហើយប្រទេសដែលមានការនាំចូលសម្ភារៈសំណង់ច្រើនជាងគេមានប្រទេសចិនថៃវៀតណាមម៉ាឡេស៊ីនិងពិសេសគឺប្រទេសនៅក្នុងតំបន់អាស៊ានតែម្ដងព័ត៌មានសំខាន់ជាបន្តទៅទៀតនេះយើងឃើញថាគម្រោងអភិវឌ្ឍបូរីភ្នំពេញថ្មីបាននឹងពង្រីកគម្រោងសាងសង់លំនៅឋានបន្ថែមខណៈពេលដែលមានចលនានៃការស្វែងរកទិញគេរដ្ឋានក៏មានការកើនឡើងគួរឲ្យកត់សម្គាល់ផងដែរបាទសូមអញ្ជើញតាមដានព័ត៌មានលម្អិតនេះដូចតទៅនេះបាទដោយមើលឃើញនៅចលនានៃការស្វែងរកទិញលំនៅឋាននៅតាមគម្រោងអភិវឌ្ឍបូរីនានានៅរាជធានីភ្នំពេញចេះតែបន្តការកើនឡើងក្រុមហ៊ុនអភិវឌ្ឍលំនៅឋានបូរីភ្នំពេញថ្មីបានបន្តពង្រីកគម្រោងថ្មីមួយបន្ថែមទៀតជាមួយនឹងលំនៅឋានប្រភេទផ្ទះវីឡានិងផ្ទះល្វែងចំនួនជាង100ផ្ទះស្ថិតនៅខាងត្បូងសាលាអន្តរជាតិ North Bridge កញ្ញាណាំម៉ារីប្រធានផ្នែកលក់នៅបូរីភ្នំពេញថ្មីបានឲ្យដឹងថាគម្រោងអភិវឌ្ឍលំនៅឋានបូរីភ្នំពេញថ្មីគម្រោងទី3នេះបានចាប់ផ្ដើមសាងសង់កាលពីខែមេសាសាងសង់នៅលើផ្ទៃដីជាង3ហិកតាក្រុងនឹងបញ្ចប់នៅក្នុងចុងឆ្នាំ2014ដែលមានផ្ទះសរុបជាង148ផ្ទះកញ្ញាបន្តថាគម្រោងថ្មីដែលកំពុងសាងសង់នៅពេលនេះបានរៀបចំហេដ្ឋារចនាសម្ព័ន្ធគ្រឹះសំណង់ជិតរួចរាល់ហើយមានអតិថិជនមកទិញផ្ទះប្រមាណជា40%ដែលប្រភេទផ្ទះវីឡាលក់ក្នុងតម្លៃចាប់ពី$120,000ដល់$15,000សហរដ្ឋអាមេរិកនិងមានផ្ទះល្វែងតម្លៃជាង$120,000ឡើងទៅប្រធានផ្នែកលក់រូបនេះបានឲ្យដឹងទៀតថាដោយសារតែទីតាំងមានអំណោយផលល្អតម្រូវការទិញអចលនទ្រព្យពីប្រជាពលរដ្ឋមានការកើនឡើងនិងស្ថានភាពនយោបាយល្អធ្វើឲ្យម្ចាស់គម្រោងមិនមានការស្ទាក់ស្ទើរក្នុងការវិនិយោគបូរីលំនៅឋាននោះឡើយនិយាយទៅដោយសារទី1ពាក់ព័ន្ធនឹងទីតាំងវាថាចិត្តក្រុងបងហើយទីតាំងនៅម្ដុំហ្នឹងវាបើថានិយាយពីវាមានប្រជាជនរស់នៅច្រើនទីប្រជុំជនអ៊ូអបងមានផ្លូវខ្វាត់ខ្វែងនៅម្ដុំហ្នឹងតាមការសង្កេតឃើញរាល់ថ្ងៃហ្នឹងបងពាក់ព័ន្ធនឹងប្រទេសយើងនិយាយទៅទី1គឺពាក់ព័ន្ធនឹងស្ថិរភាពសេដ្ឋកិច្ចវាល្អអញ្ចឹងបានន័យថាជំរុញឲ្យអតិថិជនប្រជាពលរដ្ឋទៅថាគាត់អាចមានលទ្ធភាពទិញផ្ទះអីបានកញ្ញាបានបន្តទៀតថាគម្រោងនេះសាងសង់គឺផ្ដោតទៅលើគុណភាពសោភ័ណភាពនិងប្រណិតភាពជាចម្បងក្រុមអ្នកជំនាញអចលនទ្រព្យនៅក្នុងប្រទេសកម្ពុជាបានឲ្យដឹងថាទីផ្សារអចលនទ្រព្យនៅតែល្អពិសេសការបង្កើតគម្រោងអភិវឌ្ឍបូរីថ្មីនៅតែមានអតិថិជនមកដើរស្វែងរកទិញអចលនទ្រព្យជាហូរហែមិនដាច់ជារៀងរាល់ថ្ងៃតម្រូវការទិញលំនៅឋាននេះបានជំរុញឲ្យម្ចាស់គម្រោងបន្តពង្រីកគម្រោងបន្ថែមជាបន្តបន្ទាប់លោកវ៉ាន់ច័ន្ទថនប្រធានក្រុមហ៊ុនអចលនទ្រព្យ Town City បានមានប្រសាសន៍ថាទីផ្សារអចលនទ្រព្យកម្ពុជាមានសកម្មភាពកើនឡើងល្អប្រសើរហើយការទិញលក់និងការសាងសង់លំនៅឋាននៅតែបន្តការកើនឡើងនៅឆ្នាំនេះ
ជាក់ស្ដែងគម្រោងសាងសង់លំនៅឋានបរិយភ្នំពេញថ្មីស្ថិតនៅខាងត្បូងសាលាអន្តរជាតិ North Bridge ជាទីតាំងមួយដ៏ល្អសម្រាប់ការរស់នៅព្រោះទីតាំងនេះស្ថិតនៅកណ្ដាលទីក្រុងសម្បូរទៅដោយសាលារៀនមន្ទីរពេទ្យនិងផ្សារផងដែរលោកបានបញ្ជាក់បន្ថែមថាម្ចាស់គម្រោងខ្លះបានបញ្ចប់គម្រោងមួយហើយក៏បន្តគម្រោងថ្មីមួយទៀតក៏ព្រោះតែមានអតិថិជនគាំទ្រច្រើនហើយបច្ចុប្បន្នដីធ្លីនៅតំបន់ North Bridge នេះមានតម្លៃចន្លោះពី$200ទៅ$300ក្នុង1ម៉ែត្រការ៉េបាទពីកម្មវិធីចលនាតបនៅក្នុងវគ្គទី2នេះសូមការអនុញ្ញាតសម្រាប់មួយប្រសិនជួបជាមួយនឹងខ្ញុំបាទនៅវគ្គទី3ដែលជាវគ្គបញ្ចប់បាទសូមស្វាគមន៍មកកាន់ Grand ភ្នំពេញ International City ជាទីក្រុងរណបបែបស៊ីវិល័យបំផុតដែលមានផ្ទះវិឡាដ៏ប្រណិតជាច្រើនប្រភេទសម្រាប់ជ្រើសរើសនិងមានសេវាសន្តិសុខ24ម៉ោងបរិស្ថានល្អស្អាតព្រមទាំងមានភោជនីយដ្ឋានជាប់មាត់បឹងនិងក្លឹបកីឡាវាយកូនគោលខ្នាតអន្តរជាតិ18លំផងដែរលំនៅឋានសុភមង្គលដ៏ប្រណិតបំផុតប្រចាំរាជធានីភ្នំពេញគឺមាននៅ Grand ភ្នំពេញ International City North Bridge ផ្ដល់ជូននៅកម្មវិធីអប់រំដ៏ប្រសើរជាមួយនឹងសម្ភារៈកម្រិតលេខ1នៅលើទីធ្លាសាលាដែលស្ងប់ស្ងាត់និងសុវត្ថិភាពដែលមិនដូចកន្លែងណាផ្សេងទៀតនៅប្រទេសកម្ពុជាកម្មវិធីសិក្សាដែលមានស្តង់ដារប្រកួតប្រជែងថ្នាក់ពិភពលោកផ្ដល់ឱកាសឲ្យសិស្សដែលបញ្ចប់ការសិក្សាអាចប្រឡងចូលមហាវិទ្យាល័យមួយចំនួនធំដែលមានកិត្តិនាមលើសកលលោកសម្រាប់ព័ត៌មានបន្ថែមសូមទំនាក់ទំនងមកកាន់លេខទូរស័ព្ទ023 886 000កម្មវិធីនេះសហការឧបត្ថម្ភដោយ CPL ជាក្រុមហ៊ុនបម្រើសេវាកម្មទិញលក់ជួលវិតម្លៃនិងគ្រប់គ្រងអចលនទ្រព្យធំជាងគេបង្អស់នៅកម្ពុជាបុរីមហាសេដ្ឋីគឺជាកំណប់ទ្រព្យរបស់លោកអ្នកលំនៅឋានសុភមង្គលដ៏ប្រណិតបំផុតប្រចាំរាជធានីភ្នំពេញគឺមាននៅ Grand ភ្នំពេញ International Cityបាទសូមស្វាគមន៍មកកាន់វគ្គបញ្ចប់នៃកម្មវិធីចលនាតកម្ពុជាសម្រាប់វគ្គបញ្ចប់នេះយើងនៅតែលើកយកនៅព័ត៌មានដែលជាទីចាប់អារម្មណ៍សំខាន់ដែលពាក់ព័ន្ធទៅនឹងវិស័យសំណង់ក៏ដូចជាចលនាតនៅកម្ពុជាបាទរឿងជាដំបូងនេះយើងឃើញថាការកែច្នៃដែកស្មិទ្ធសម្រាប់ធ្វើសម្ភារៈលម្អបំពាក់ទៅតាមគេហដ្ឋានក៏ដូចជានៅតាមភោជនីយដ្ឋាននិងតាមសន្តាគារមួយចំនួនកំពុងតែមានតម្រូវការយ៉ាងខ្ពស់ហើយក៏ដូចជាមានទីផ្សារផងដែរនៅក្នុងប្រទេសជាតិកម្ពុជាបាទសូមអញ្ជើញតាមដានព័ត៌មាននេះដូចតទៅនេះបាទរាល់សំណង់អគារលំនៅឋាននិងសន្តាគារប្រណិតភាគច្រើនសុទ្ធតែត្រូវការបំពាក់នៅសម្ភារៈលម្អដែលមានគុណភាពខ្ពស់ចាប់តាំងពីបរិវេណខាងក្នុងរហូតដល់ផ្នែកខាងក្រៅអគារសម្ភារៈមានតម្លៃទាំងនេះមានទ្វាររបងបង្កាន់ដែកជណ្ដើរតុកៅអីគ្រែគោមបំពុះភ្លើងនិងសម្ភារៈតាំងលម្អផ្សេងជាច្រើនទៀតត្រូវបានកែច្នៃមកពីដែកស្និតដែលធ្វើដោយដៃផ្ទាល់ហើយក៏កំពុងតែពេញនិយមបំផុតសម្រាប់ទីផ្សារកម្ពុជាគ្រប់សំណង់ទាំងអស់គឺចាំបាច់ត្រូវតែមានបំពាក់ទាំងអស់នឹងប៉ុន្តែគ្រាន់តែថាអាស្រ័យលើការជ្រើសរើសរបស់ខាងអ្នកប្រើប្រាស់ឬក៏គេហៅថាអតិថិជនហ្នឹងហេតុអីបាទខ្ញុំគិតថាត្រូវការព្រោះផ្ទះណាក៏ត្រូវការមានទ្វារផ្ទះណាក៏ត្រូវការមានចដាផ្ទះណាក៏ចាំបាច់ត្រូវតែមានចម្រឹងផ្ទះណាក៏ចាំបាច់ត្រូវតែមានវេរ៉ង់ដាប៉ុន្តែគ្រាន់តែថាការជ្រើសរើសរបស់គាត់ចេញពីដែកឬក៏ចេញពីស្អីទៀតអាហ្នឹងអាស្រ័យលើការជ្រើសរើសរបស់គាត់ក្រុមហ៊ុន New Production ជាក្រុមហ៊ុនផលិតដែកស្និតដំបូងគេនិងធំជាងគេនៅកម្ពុជាបង្កើតឡើងនៅក្នុងឆ្នាំ1989ស្ថិតនៅតាមបណ្ដោយផ្លូវនរោត្តមបច្ចុប្បន្នបានពង្រីកខ្លួនយ៉ាងធំរហូតមានរោងចក្រផលិតដោយខ្លួនឯងស្ថិតនៅក្នុងតំបន់បឹងជើងឯកហើយបានផ្ដល់ការងារដល់ពលរដ្ឋខ្មែរជិត90នាក់ប្រធានគ្រប់គ្រងគម្រោងផ្នែកលក់លោកអ៊ូម៉ានីបានឲ្យដឹងថាម្ចាស់ក្រុមហ៊ុនបានសម្រេចចិត្តបង្កើតក្រុមហ៊ុនផលិតសម្ភារៈកែច្នៃអំពីដែកស្និតនេះគឺដោយសារតែលោកមើលឃើញអំពីទីតាំងភូមិសាស្ត្រផ្ដល់អំណោយផលសម្រាប់ការផលិតក៏ដូចជាអំណោយផលសម្រាប់ការប្រកបរកស៊ីនៅក្នុងទីផ្សារកម្ពុជាផងដែរចំពោះបច្ចេកទេសក្នុងការតម្លើងហ្នឹងគឺដំបូងគឺយើងមានដែកហ្នឹងជាដែកហ្នឹងហើយឧបករណ៍ដែលយើងយកមកប្រើហ្នឹងមានញួរមានជើងរបស់វាមានធ្យូងថ្មដុត
មានប៉ុស្សាយយើងយកមកផ្សារគុំយកនេះទៅវិញយើងចេញជាទាំងអស់នឹងឡើងមកនៅក្នុងរោងចក្រជាងធ្វើការងារទៅតាមក្រុមនិងជំនាញរៀងៗខ្លួនជាមួយនឹងឧបករណ៍នៅតាមកន្លែងរបស់ពួកគេដែលក្នុងនោះមានក្រុមហ៊ុនកាត់ដែកដុតពុតដែកឆាបម៉ូតក្បាច់ខាត់និងលាបថ្នាំជាដើមផ្នែកនីមួយៗត្រូវធ្វើការងារដោយផ្ចិតផ្ចង់និងយកចិត្តទុកដាក់បំផុតមុននឹងបញ្ជូនឲ្យក្រុមជំនាញដទៃទៀតធ្វើបន្តក្នុងម្នាក់ឯងមួយថ្ងៃប្រហែលជាបានផលិតជាបើធ្វើជាចម្រឹងបង្អួចឬក៏ធ្វើជាទ្វាអីមួយថ្ងៃក្នុងម្នាក់អាចផលិតបាន1ម៉ែត្រការ៉េទៅ1ម៉ែត្រ.5បើតាមប្រសាសន៍អ្នកគ្រប់គ្រងផ្នែកលក់ដដែលបានឲ្យដឹងថានៅឆមាសទី1ឆ្នាំ2013នេះការលក់ផលិតផលរបស់លោកមានការកើនឡើង 30% បើធៀបនឹងរយៈពេលដូចគ្នាកាលពីឆ្នាំមុនហើយកំណើននេះគឺដោយសារតែក្រុមហ៊ុនផលិតសម្ភារៈទាំងនេះផ្ដោតជាចម្បងលើគុណភាពស្របនឹងកំណើនតម្រូវការផងដែរដោយសារតែដៃស្មិតគឺជាប្រភេទដែកម្យ៉ាងដែលយើងងាយក្នុងការពុតបត់បែនទៅតាមម៉ូដដែលអតិថិជនគាត់ចង់បានអញ្ចឹងបើសិនជាយើងនិយាយពីគុណប្រយោជន៍របស់វាគឺវាមានភាពរឹងមាំច្រើនជាងប្រភេទដែកផ្សេងហើយវាមានការធានារយៈពេលយូរអញ្ចឹងធ្វើឲ្យអតិថិជនគាត់មានទំនុកចិត្តហើយនៅពេលដែលយើងដំឡើងរួចរាល់វាជាផលិតផលមួយដែលគួរឲ្យទាក់ទាញហើយនឹងស្អាតជាទីពេញចិត្តជំនួយការរូបនេះបន្ថែមថាក្រៅអំពីគុណភាពក្រុមហ៊ុនក៏មានអ្នកជំនាញរចនាម៉ូដសម្រាប់ជួយផ្ដល់ប្រឹក្សាយោបល់លើការកែច្នៃម៉ូដតាមតម្រូវការអតិថិជនទៀតផងបើសិនជាយើងនិយាយអំពីចង្វាក់នៃការផលិតឲ្យចេញជាផលិតផលសម្រាប់មួយបានគឺវាមានច្រើនដំណាក់កាលជាទូទៅគឺការដំឡើងរបស់យើងគឺយើងផ្ដោតសំខាន់ទៅលើតម្រូវការរបស់អតិថិជនតើអតិថិជនគាត់ចង់បានអ្វីគាត់ចង់បានជាប្រភេទទ្វាររបងឬគាត់ចង់បានជាចម្រឹងបង្អួចអញ្ចឹងការចង់បានរបស់គាត់ខាងក្រុមរបស់ក្រុមហ៊ុនយើងនឹងធ្វើការច្នៃប្រឌិតម៉ូដដើម្បីឲ្យអតិថិជនគាត់មានការជ្រើសរើសនិងស្រឡាញ់ពេញចិត្តមួយណាគឺខាងផ្នែកដំឡើងនៅខាងផ្នែករបស់ផលិតរបស់យើងគឺយើងនឹងដំឡើងទៅតាមម៉ូដដែលខាង design គាត់បានឆ្លងកាត់ទៅជាមួយនឹងអតិថិជននៃការពេញចិត្តរបស់គាត់រួចរាល់នៅរាល់ផលិតផលកែច្នៃទាំងនេះវត្ថុធាតុដើមដែលស្និទ្ធនាំមកពីប្រទេសចិនឥណ្ឌូនេស៊ីនិងប្រទេសម៉ាឡេស៊ីប៉ុន្តែប្រទេសដែលមានទំហំតម្រូវការនាំចូលវត្ថុធាតុដើមច្រើនជាងគេគឺប្រទេសចិនសូមបញ្ជាក់ថាក្រុមហ៊ុន New Production ផលិតដែកស្និទ្ធមិនត្រឹមតែធ្វើការផ្គត់ផ្គង់សម្ភារៈទីផ្សារក្នុងស្រុកទេថែមទាំងមានគម្រោងផែនការពង្រីកទីផ្សាររបស់ខ្លួននៅប្រទេសវៀតណាមនិងនាំទៅប្រទេសឡាវផងដែរបាទឥឡូវនេះសូមអញ្ជើញតាមដានតារាងសម្ភារៈសំណង់ប្រចាំសប្តាហ៍នេះក៏ដូចជាតារាងវាតម្លៃដីធ្លីនៅតាមសង្កាត់មួយចំនួននៅក្នុងរាជធានីភ្នំពេញដូចតទៅបាទបាទពីកម្មវិធីចលនាទ្របកម្ពុជាបានឈានមកដល់ទីបញ្ចប់ហើយខ្ញុំបាទសឿនសាយសន្យាថានឹងពំនាំនៅយកនៅព័ត៌មានដែលជាទីចាប់អារម្មណ៍សំខាន់ដែលពាក់ព័ន្ធទៅនឹងវិស័យចលនាទ្របក៏ដូចជាសំណង់នៅសប្តាហ៍ក្រោយគណៈពេលនេះខ្ញុំបាទសឿនសាយនិងក្រុមការងារសូមអរគុណនិងសូមជម្រាបលាបាទ